RFI. នៅខែកញ្ញាឆ្នាំ1967ការបះបោកសិករនៅសំរោតបានឈានមកដល់ទីបញ្ចប់ប៉ុន្តែការវាយកំចាត់បណ្ដាញពួកខ្មែរក្រហមដោយព្រះរាជរបស់សម្ដេចនរោត្តមសីហនុកាន់តែមានលក្ខណៈខ្លាំងក្លាថែមទៀតគឺនៅពេលនោះហើយដែលសរុតសគេចខ្លួនពីការិយាល័យលេខ100ហើយធ្វើដំណើរឆ្ពោះទៅផ្នែកខាងជើងសរុតសរត់ឆ្លងព្រៃព្រឹក្សាអស់រយៈពេល15ថ្ងៃហើយបានមកដល់មូលដ្ឋានមួយដែលគេឲ្យឈ្មោះថាការិយាល័យលេខ102នៅពេលនោះសរុតសចាប់ផ្ដើមគ្រុនចាញ់យ៉ាងខ្លាំងយោងទៅតាមការស្រាវជ្រាវរបស់ប្រវត្តិវិទូ David Chandler ក្រោយនោះបន្តិចឈឹមសមុកបានធ្វើដំណើរមកទីនោះដែលមានសភាពស្ងាត់ជ្រងំគ្មានអ្នកណាទាំងអស់សូម្បីតែពេទ្យម្នាក់ក៏គ្មានដែរដោយការខិតខំប្រឹងប្រែងរបស់ឈឹមសមុកពលពតក៏បានជាសះស្បើយបន្ទាប់មកសរុតសហៅពលពតក៏បានធ្វើដំណើរឆ្ពោះទៅមូលដ្ឋានមួយទៀតដែលស្ថិតនៅរតនគិរីដដែលគឺមូលដ្ឋានដែលមានឈ្មោះថាការិយាល័យលេខ104ដែលជាទីតាំងរបស់សុនសេនកៅមាសនិងអៀងសារីមេខ្មែរក្រហមធំធំមួយចំនួនដែលទទួលខុសត្រូវផ្នែកបូពាដូចជាសុកញុលសោភឹមនិងនៃសារ៉នក៏ស្ថិតនៅទីនោះដែរនៅពេលនោះបើយោងទៅតាមឯកសាររបស់ David Chandler ដដែលបកកុម្មុយនីសកម្ពុជាកំពុងឆ្លងកាត់ដំណាក់កាលមួយប្រកបដោយគ្រោះថ្នាក់ព្រោះទាំងនៅក្នុងតំបន់សំរោតទាំងនៅតាមទីក្រុងពលិសរបស់សម្ដេចសីហនុដេញចាប់ពួកខ្មែរក្រហមដោយឥតត្រាប្រណីរីឯចលនាខ្មែរក្រហមនៅឆ្នាំ1967នោះក៏គ្មានមធ្យោបាយយោធាសម្រាប់ទប់ទល់តទៅសោះលុះមកដល់ចុងឆ្នាំ1967ទើបចលនាខ្មែរក្រហមសម្រេចបង្កើតកងទ័ពរបស់ខ្លួនដើម្បីប្រយុទ្ធតស៊ូផ្លូវអាវុធទន្ទឹមនឹងការតស៊ូផ្នែកនយោបាយប៉ុន្តែទោះជាមានការលំបាកលំបិនយ៉ាងណាក្តីនៅពេលនោះក៏ក្រោយមកនៅឆ្នាំ1977គឺពេលដែលប៉ុលពតដណ្ដើមយកអំណាចបានទាំងមូលប៉ុលពតបែរជាបកស្រាយថានៅសម័យនោះប៉ូលីសរបស់សម្ដេចសីហនុចាប់ផ្ដើមមានការញញើតញញើមសឹងតែបោះបង់ការគៀបសង្កត់ទៅលើផ្នែកក្រហមទៅវិញតាមការពិតសម្ដេចនរោត្តមសីហនុនៅពេលនោះគ្រាន់តែកាន់តែបង្កើនការវាយប្រហារយ៉ាងខ្លាំងថែមទៀតទៅលើបណ្ដាញខ្មែរក្រហមប៉ុន្តែអ្វីដែលគេមិនអាចប្រកែកបានទៅវិញនោះគឺថាពួកមេខ្មែរក្រហមបានគេចផុតពីការចាប់ខ្លួនក៏ដោយសារតែពួកគេបានបង្កើតកម្លាំងយោធាសម្រាប់ការពារខ្លួនឲ្យបានទាន់ពេលដែរគឺតាំងពីពេលនោះមកហើយដែលបដិវត្តខ្មែរក្រហមមានជំនឿយ៉ាងមុតមាំថាកម្លាំងកងទ័ពជាការធានាមួយដ៏ធំសម្រាប់ការពារចលនារបស់ពួកគេពូកាបង្កើតកងទ័ពខ្មែរក្រហមនៅចុងឆ្នាំ1967នោះ David Chandler បានសរសេរថានៅពេលនោះបកកុម្មុយនីសកម្ពុជាត្រូវមានទួលនីតិមួយយ៉ាងសំខាន់នៅក្នុងចលនាកុម្មុយនីសទាំងមូលគឺត្រូវជួយគ្រប់គ្រងសង្គ្រាមទ័ពព្រៃវៀតណាមដែលកំពុងប្រយុទ្ធតស៊ូយ៉ាងខ្លាំងក្លាតទៅនឹងការវាយប្រហាររបស់អាមេរិកទោះជាយ៉ាងនេះក៏ដោយក៏ពលពតពំបានក្តាប់កងទ័ពខ្មែរក្រហមទាំងអស់ដែរគឺនៅក្នុងតំបន់ផ្សេងៗរបស់ខ្មែរក្រហមកងពលនីមួយនីមួយសុទ្ធតែមានមេកៅរបស់គេផ្ទាល់ពលពតក៏គ្មានជំរឿអ្វីទៀតក្រៅពីការផ្ដល់ស្វ័យភាពទៅឲ្យតំបន់ឬភូមិភាគទាំងនោះសិនដែរនេះជាចំណុចមួយដ៏សំខាន់ព្រោះថាបន្ទាប់ពីខ្មែរក្រហមបានវាយយកទីក្រុងភ្នំពេញបានហើយចលនាខ្មែរក្រហមទាំងមូល
นึ่งแต่ตรบังใจจิตหลงบ้นภูมิพิสวายัดรูปแบบนี้เราได้จะให้ทวีอ่อยโปโปตรประชมมุกหนึ่งกาประยุทธ์ตีขนงอย่างทมทิ้งหนึ่งอย่างกรอมเครียดไทม์ตีดตุ่มรวมหนึ่งขับบ้านกองตัวมวยเพียทมปนแต่กาต่อสู้ตีขนงนี้ใจแต่มีนเจี๊ยบบนตอบนตัวอัดสระสรานนี่เจกตามุ้ยได้ทวีอ่อยเจ้ากนาขมายกระห้องประชาใบบักนี่เนื้อเป๊กลายหมดตีดขยมนั่งนิเยออมปีกาประยุทธ์ตีขนงนี้เนื้อเปกรอยส่งปัญจมันไทม์ท่าเนื้ออมืองชนะมาปอนประมุนรอยหกสิบประมปีมาปอนประมุนรอยหกสิบประมใบหนุกองตอบขมายกระห้องเมียนกาลมบะยางเครื่องครงกาประไม้ประมงสเพียวุฒิกาประยุทธ์ต่อตู้นรธาปิบายจับดามุนบังอ้อในขนมข้าวบัตรอบองในจงไข่มะกระชนะมาปอนประมุนรอยหกสิบประมใบคือเนื้อเป๊ะได้กองกับเมืองกุมินีเวียดนามจับดามทวีกาเวียประหาตือภายในคังทบงประเทศเวียดนามในเปย์บนโจชนามจันเขียมส้มเสียตรมิสันโจในสัปดาห์กร้อยขยมนั่งในเย่อมปีกาประยุทธ์ภายในยูทีระบอกขมายกระห้องบนต่อติด